ำกันนาขยมาต่างเนียมเกี่ยวบกอ้อยไอ้ดอมคาวรีตำนางดอกพวกคู่ระบบสินใดอาเปียสินาพอได้ได้โจคนใจนั่งนิยมรัฐมนตรีบริเกียรได้จากกัมพูชีอันเลยลูกบ้านจึงมาดอสลายกุฏิกาดาวไปหนึ่งกาจราคาโบชีในเครื่องจักรการะมาเพื่อจะบารมีดัดแทรตาในครองเสียงภูทวีนี้นั่งเพื่อจะบารมีดัดแทรตาบริเกียรได้จากกัมพูชีนั่งเพื่อจะบารมีดัดแทรตานมโบโก้นั่งวัดไปนาวจมูกนี้ยังไงนี่เด็กไงมวยประกอบรอยจุกเจลอประตานั้นได้สหการีต่างห้อบานเจ็ดใจเรียบจำในวิธีการนี้ตูนดาวไอ้อับดำนังอ่องโลกจิตพุทธบริษัทโยมีต่างห้อแต่มาในเกมเราโจรวมกับน้องวิธีต้นประจบคันถึงแม้วอดไปเน่านี่จำในรองการที่นิยมมาจังมันกับแก่โดยต่อเตือนบางนายองค์ปัตรแจงลายจำปวนเจียงสุดไรสารายแจงลายเชียอันไหนก็จอลวิเนียเต็มสมบัติเมียนใจสลายสันตอประตอปิกาคือบัตรธรรมศาสตร์รุมลึกลึกดาวคุณกับใจรับจำใบในตรงกาศนี้ต้องอ่อยรับปั้มเลี้ยงควายต่างๆมุ่งนังการตระเนียนจิตวิญญาณส่งมาระดับดำเนียนมุทาบุตรตัวประมวลเนี่ยนี่ส่งมาตาเรียบร้อยนึกนังวิธีโดยต่อเติมมาOh,
នេះក៏គឺយូហន្តៈសូមអញ្ជើញទេវតាដែលរក្សានៅព្រោះត្រង់បងអូមហាសមុទ្រសូមអញ្ជើញមកសូមអញ្ជើញបងយកតាហាបូជាអំពីយូចំចំគ្នាលីវៃបាត់ឆ្លងសមុទ្រសូមអនុមោទនាបងប្រៀបប្រដាប់រុងរឿងសាច់សាបហាដល់ការវិស័យ
្លុតអ្នកតាមបុណ្យរៀបចំបញ្ញាបូជាឲ្យអ្នកសោយទួខ្ញុំធ្វើការមុខប្រុសព្រៃឆ្លុះព្រៃជួយក្បីអ្នកយកទោសាសោយសាច់ស្ដាច់ចោយាត្រាទុកពោជ័យាឲ្យយើងខ្ញុំគ្រប់ណាស្បោយទុកស្រឡះអំពីប្រាងអត្តពោជទុកគឺថ្ងៃនេះតទៅមុខសង្ឃាសង្ឃតែបានសុខដូចជាបំរើបងវត្តនាអងទើបជួយគ្រប់គ្រងនៅទូទាំងប្រទេសចក្រភពនេះដៃបាក់ចំជាចុះបន្ត30ជាបច្ចារាគឺជាគំរូនៅទូទាំងអាភិជាចក្រភពនេះដៃបាក់ចំជាចុះបន្ត30ហេហេជាខាងតោគន់យ៉ាងតោស្វាហាយាអាយចំអនអពវិជ្ជាអត្តនំរបស់ជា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 លោកតៃរាលោកបន្ទោនតាមបោពិតអ្នកហើយចូលជាមកានបានដល់ឋានជាចាប់បាត់អ្នកតាមបងជាជាបណ្ដាប់រឿងរឿងស្រេចស្រាប់មហាតកវិជ័យបាត់អ្នកតាមបុនព្រះចំប្រជាបូជាឲ្យអ្នកសោយជួបខ្ញុំធ្វើតាមមកប្រើត្រូវគ្រប់ត្រីជួយជួយជាជោគសោសាសស្រេចស្រេចចូលជាតាចូលបោជាសូមឲ្យយើងខ្ញុំទាំងអស់គ្នាជាម្ចាស់បុណ្យទាំងអស់គ្នាបានសុខសប្បាយចិត្តក្នុងការបោះបន្ទាអរចូលមកជួយគ្រូទៅទូបោះព្រះចក្រភពព្រះបាទសន្តិយោអតិសន្តិដល់បាក់ចំជាចំដល់ដែរចូលមកជួយទឹកពីបច្ចារាទូបជាគ្រូទៅទូបោះព្រះចក្រភពដល់បាក់ចំជាចំដល់ដែរThank you.
មានរទ្ធីខ្លាំងខ្លាពុនទេក្រៃវើសឹកសំត្រៀងពងរីទឹកដីទទួលបានជោគជ័យគ្រប់ទិសាក្រុងមាលិនអាសូរាសែនរីករាយពុនទេក្រៃគង់បាតបន្តិចគុណិតណោទៅដល់ឋានសួគ៌គិលីទ្រង់ក៏មានព្រះបន្ទូលថាអើអស់លោកមន្ត្រីសេនាយោធាយើងបានធ្វើសឹកសង្គ្រាមឈ្នះភពផែនដីព្រៃឧបតាមកធ្វើជាចំណោះយើងហើយតែយើងហាក់ដូចភ្លេចថាសួគ៌ទេវលោកាតើអស់លោកសេនាយោយ៉ាងណាដែរសូមអស់លោកមានយោបល់មកមើលបបិទ្ធរាមាធិរាជមហាចក្រពត្រាដំមានរិទ្ធបើលោកទាំងមូលជាចំណុះរបស់ព្រះអង្គហើយគួរឡើយឋានទេវលោកាគួរត្រូវតែជាចំណុះរបស់ព្រះអង្គដែរទើបតំនឹងព្រះកិត្តិស័ព្ទរបស់ព្រះអង្គត្រាបទូលល្អល្អល្អណាស់លោកមេតបយើងនឹងសម្រេចតាមលោកចុះអាណាសេនាប្រករណាថ្លៃពិសេសឆាប់ទៅអញ្ជើញកាលអាកាសយបសាមកជាយើងជំនះយើងភ្លាមទទួលព្រះជាព្រះអង្គThank you.
ដល់ទាំងសាThank you.
បានវាបំបែកជាមេចូលមកអបលកឋានសួរយើងហើយក្រាបទូលកូនតបមេឃាទូលមកគុំមិនអាចទទួលនឹងតបវាបានទេសូមព្រះអិនរងវាប្រកាសសិនទៅក្រាបទូលអស់លោកទេវតាឆាប់យាងព្រះអង្គទៅទុកកន្លែងនេះឲ្យពួកទូលបង្គំតតាំងនឹងតបក្រុងអាសូរ៉ាព្រះអង្គសូមស្ដេចយាងជំនោះរបស់យើងដែរសេនាឆាប់ទៅតាមចាប់ព្រះអិនឲ្យបានទៅThank you.
Yeah.
ីទេអស់លោកទេវតាទាំងឡាយភារកិច្ចនេះយើងជាអ្នកទទួលសង្គ្រោះលោកកាចុះក្រុងនីលិនគេកំពុងតាំងខ្លួនជាព្រះពោធិសត្វធ្វើទានបារមីប្រាថ្នាពេជ្រសុដាញៀនយើងនឹងបែកអវតារជាព្រាមទឿឈ្មោះវាវណ្ណព្រាមលកោរធីនឹងត្រង់អាសរាអស់លោកទេវតាចាំទទួលដំណឹងពីយើងចុះហើយស្រេចកាលណាតច្ចកពត្រាក៏រៀបចំធ្វើទានបារមីតាំងខ្លួនជាព្រះពោធិសត្វថ្លៃប្រាថ្នាពេជ្រសោតាញាណទ្រង់ក៏មានព្រះបំរាស់ត្រាស់ថាសម្ដេចព្រះគ្រូអស់លោកមេទ័ពសេនាយោធារៀបចំពិធីធ្វើបុណ្យដាក់ទានបំពេញបារមីបន្តទៅទៀតគម្រប7ទិវាហើយឬនៅព្រះករណាថ្លៃវិសេសរៀបចំអស់ហើយក្រាបទូលសូមស្ដេចយើងបំពេញទានបារមីតាមព្រះហឫទ័យមេត្តាចុះក្រាបទូលសូមក្រាបថ្វាយបង្គំព្រះអង្គមានព្រាមទឿឈ្មោះវាវណ្ណព្រាមសូមចូលគាល់ក្រាបទូលអើទេណាយើងរីជាអនុញ្ញាតឲ្យគេចូលមកចុះណាទទួលព្រៃបញ្ជាក្រាបទូលThank you.
គមមហារាជក្រុងអាសូរាអើអស់ហើយវាមនៈព្រាមអើលោកទុកគាត់យើងមានការអីបបិទ្ធមហារាជអាសូរាល្បីឮថាព្រះអង្គកំពុងតែបំពេញទានបារមីខ្លាជាព្រះពោធិសត្វថ្លៃដើម្បីសម្រេចពេជ្រសូដាញៀមដូច្នោះហើយទូលបង្គំគ្មានសំចៃខំដើរផងរត់ផងមុខឆ្ងាយប្រាថ្នាសុំទាននឹងគេដែរណាក្រាបទូលអើអាមអីទេវាម្នាក់ព្រាមយើងនឹងប្រទានពរដល់លោកតាមទឹកដីដែលលោកប្រាថ្នាដល់លោកមានប្រសាសន៍មកចុះអរព្រះគុណអរព្រះគុណសូមព្រះអង្គទ្រង់ប្រកបដោយទស្សនវិទ្ធរាជធម៌ទូលព្រះបង្គំសូមហើយណាឮថាព្រះអង្គមានទឹកដីច្រើនសម្បើមអស្ចារ្យទើបទូលបង្គំមានបំណងប្រាថ្នាសូមដី3ជំហានចែកញាតថៅនៅតើព្រះអង្គយល់យ៉ាងណាដែរដីតែ3ជំហានក្រាបទូលជប់សិនជប់សិនមហារាជក្រុងមិលិនអាសរាសូមព្រះអង្គកំដាក់ទានឲ្យព្រាមនឿយតប់ព្រាមនេះមិនមែនជាមនុស្សធម្មតាទេមហារាជគេនឹងនាំក្តីមហន្តរាយដល់ព្រះកាយព្រះអង្គជាក់ជាមិនខានបើទ្រង់មិនជឿទូព្រះបង្គំបើពិតព្រះស្វាមីខ្ញុំម្ចាស់សូមឲ្យទ្រង់ព្រះតម្រេះនៅពាក្យព្រះរាជគ្រូសិនព្រះពរយ៉ាព្រាមនេះមានចិត្តមោហាចង់នាំសត្រាក្រឡាសំដីឧថាធ្វើទៀនមិនខ្លាចអីតែក្រឡាសំដីខុសពាក្យព្រះចាស់សូមព្រះរាជគ្រូទ្រង់គុំខ្វល់អ្វីព្រាមកំទឿជើងខ្លីៗជាបានអីដី3ជំហានយើងនឹងសម្រេចប្រទានដី3ជំហានតាមពាក្យគាត់សុំចុះណាពុទ្ធិស្ដេចមានព្រះកិត្តិយសមែនមហារាជទូលបង្គំសូមរាជានុញ្ញាតឈានហើយណាជំហានទី1យើងឈានផុតភ្នំព្រះវិជ្ជកូតជំហានទី2យើងឈានផុតកណ្ដាប់ចក្រវាលចុះជំហានទី3តើយើងត្រូវឈានដាក់ត្រង់ណាមើលក្រុងមិលិនអាសូរាមានបន្ទូលប្រាប់យើងមកមើលបបិទ្ធព្រះអតិទេពដ៏មានឫទ្ធិជំហានទី3ពត្រង់ដាក់លើសេរីតាទូបង្គំចុះតាមពាក្យតនិយាអំរំប្រាថ្នាជំហានទាំង3តែមុននឹងទូបង្គំចុះទៅខាងបដាលទូបង្គំក៏ប្រាថ្នាសូមពរជ័យឲ្យអស់ប្រជាលើលោកីមុននឹងធ្វើកិច្ចអ្វីអ្វីទូនឹកដល់ទូព្រះបង្គំម្ចាស់ដែនដីផងក្រាបទូ
ប្របីណាស់ប្របីណាស់ក្រុងមីលិនអាសរាយើងនឹងប្រកាសដល់អស់មនុស្សទេវតាលើលោកីរាល់មុនពិធីគ្រប់កិច្ចការអ្វីត្រូវរៀបចំគ្រឿងពលិកាបូជាថ្វាយរំលឹកគុណលោកដែលបានរៀបចំដែនសីមាអស់ពួកមនុស្សអិនព្រំនឹងទេវតាត្រូវតែរៀបចំគ្រឿងពលិកាបូជាថ្វាយព្រមទាំងឲ្យចារទុកគម្ពីរត្រៃវេទឲ្យមនុស្សជំនាន់ក្រោយបានសិក្សាថាក្រុងមីលិនអាសូរាជាម្ចាស់ទឹកដីនេះជាព្រះកិត្តិយសដ៏ល្បាញល្បីតើក្រុងអាសូរីយល់យ៉ាងណាដែរតាគុតាគុតាគុទូលព្រះមង្គមអរប្រគុណណាស់សូមអតិទេពម្ចាស់ចក្រវាលទ្រង់ទម្រាច់នៅជំហានទី3របស់ព្រះអង្គចុះនេះហើយជាព្រះកិត្តិយសដែលព្រះវិស្ណុប្រោសប្រទានឲ្យទ្រង់គឺពលិកាបូជាថ្វាយរាល់អ្វីៗដែលយើងបានដែលយើងសក្ដិងាត់ថាទ្រង់ពលីនេះឯងរៃតាកា
សូមអនុញ្ញាតនេះជាចន្ទោពុទ្ធិយាមលេសាចាណាណាទេវតនោឯវត្តមិញយោហាហិញញាសិញញាមេកលេឡៃកេសេសេបតវិបាខរេអភិសេកេសមពុទ្ធិយានWe'll be right back.
ាពេតាសេរីបតោយ៉ាងមិរាសច្ចាបាពេតតោអរាជាយូព្រះពុទ្ធមានសេរីមេត្តានិងបៃតាលោកមានសេរីសួស្តីហើយមានមានចិត្តបាបបានចាញ់មេត្តាបៃតាហើយសូមអរគុណព្រះសិរីមតោយ៉ាងមិរាសច្ចាបាពេកតោអរាជាយូមេត្តាមបៃតាលោកមានសិរីសួស្តីហើយមានមានចិត្តថាបានចាញ់លោកហើយមានមានចិត្តថាបានចាញ់លោកហើយមានមានចិត្តថាបានចាញ់លោកហើយសូមអរគុណ
សូមជូនបច្ច័យបួនប្រការស្ដាញ់បាលោកមានគុណបីដោយសរសើរយើងយោអង្វាតារាទៅសូមអនុមោទនាហើយបន្តបន្តប្រការជំនប់នៅគុណម៉ែបាទនឹងមានរបាំអធារបាំទៀន56ជាប់មួយឯកសារ56នេះបាទចាំទីសូមឲ្យចិត្តសិល្បៈនាងម៉ាំមេតាចិត្តជ័យThank you.
ានមកទេអត់ចូលដល់គេទៅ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 បាទទៅដល់លើទឹកអនចាទៀងឡៃសូមត្រាបអរតាកុំដោយអត់រិញរីចាំពងបាទីនៃលោកមានតាន់កូនសំស្រោស្រាប់នៅទឹកបានអប់កូនសូមត្រោស្រាប់ជំរៀងកាយាលោកព្រះមេត្តាបៃតាមានខំទឹកសែនត្រោចាំសូមសុខសួស្តីសារីពេជ្រប៉ុនសូមអើយព្រះចិត្តលោកតាំងនៅវាកូនចៅប្រាស្រីសូមជូនពរជ័យបុណ្យប្រកាសតែដល់លោកមានគុណបីតសរសើរយើងយល់អង្គបារាលោកព្រះមេត្តា
សូមសុខសួស្តីសារីពេជ្របុណ្យសូមអើយព្រះចិនលោកតាំងនៅវាបនចៃប្រក្រៃសូមជូនបនចៃបនប្រកាស្ដាយដល់លោកមានគុណ